្លាញ់ត្រីល្អសម្រាប់ក្មេងនិងចាស់ច្រើនយ៉ាងគ្នាយើងចូលចិត្តញ៉ាំត្រីអត់បើអត់ទេគួរសាកល្បងបដូរទម្លាប់នេះហេឡូគ្រូពេទ្យគឺប្រាប់ទៅចុះសារធាតុសំខាន់ក្នុងខ្លាញ់ត្រីល្អណាស់សម្រាប់សុខភាពខ្លាញ់ត្រីមានផ្ទុកអាស៊ីតអូមេហ្គា3យ៉ាងច្រើនសន្ធឹកសន្ធាប់ថែមទាំងអាស៊ីដូកូសាអិចសាអេណូអិចដានិងអាស៊ីតអេអ៊ីកូសាប៉ងតាអេណូអិចអ៊ីផាសុទ្ធសឹងជាសារធាតុសំខាន់ទ្រទ្រង់សុខភាពកាន់តែប្រសើរ1សុខភាពសរសៃឈាមបេះដូងអាស៊ីតអូមេហ្គា3ពិតជាមានប្រសិទ្ធភាពកាត់បន្ថយហានិភ័យការជំងឺសរសៃឈាមបេះដូងអាចជួយគ្រប់គ្រងកម្រិតជាតិខ្លាញ់អាក្រក់ LDL បង្កើនជាតិខ្លាញ់ល្អ HDL ក្នុងរាងកាយបង្ការមិនឲ្យចោលផ្ដុំជាតិខ្លាញ់ Triglycerides ខ្លាញ់មិនល្អរុំព័ទ្ធបេះដូងថែមទៀតខ្លាញ់ត្រីមានគុណប្រយោជន៍សម្រាប់ម៉ាក់ប៉ាអ៊ំមានជំងឺសរសៃឈាមអាក់តេរូមទ្វីបតូចបន្ថយហានិភ័យការជំងឺដាច់សរសៃឈាមខួរក្បាលនិងគាំងបេះដូង2ពង្រឹងប្រព័ន្ធភាពស៊ាំញ៉ាំខ្លាញ់ត្រីជាប្រចាំប្រសើរចំពោះភាពស៊ាំរបស់យើងទប់ទល់ជំងឺនិងការបង្ករោគសាមញ្ញទូទៅមួយទៀតគឺគុណប្រយោជន៍សម្រាប់ម៉ាក់ប៉ាអ៊ំមានជំងឺប្រព័ន្ធភាពស៊ាំដូចជាជំងឺលូផើសប្រព័ន្ធភាពស៊ាំប្រឆាំងរាងកាយខ្លួនឯងក្រៅពីនេះអាចនឹងជំរុញដំណើរការអភិវឌ្ឍលូតលាស់រាងកាយកាន់តែល្អ3កាត់បន្ថយការរលាកវាមានសមត្ថភាពប្រឆាំងការរលាកកាត់បន្ថយបញ្ហាលាកក្នុងឈាមនិងជាលិកាគ្នាយើងឬអ៊ំមានជំងឺរលាកវាមានប្រយោជន៍យ៉ាងច្រើនពេលប្រើថ្នាំបំប៉នខ្លាញ់ត្រីជាប្រចាំហើយវាប្រឆាំងជំងឺពោះវៀននិងរលាកពោះវៀនជាច្រើនដែរ4ព្យាបាលជំងឺរលាកសន្លាក់ខ្លាញ់ត្រីប្រើដើម្បីព្យាបាលជំងឺសន្លាក់រលាកសន្លាក់និងជាលិកាពាក់ព័ន្ធសន្លាក់ក៏ដូចជារោគសញ្ញាវេណាតជំងឺស្ពឹកម្យ៉ាងអាចប្រើជំនួយពួកថ្នាំសេតអសាប្រឆាំងរលាកធ្វើឲ្យស្ថានភាពសុខភាពគ្នាយើងឬអ៊ំមានជំងឺរលាកសន្លាក់កាន់តែល្អអ្នកមានជំងឺស្ពោតឆ្អឹងត្រូវញ៉ាំខ្លាញ់ត្រីឲ្យទៀងទាត់ព្រោះខ្លាញ់ត្រីមានប្រតិកម្មប្រឆាំងអង់ស៊ីមដែលទៅបំផ្លាញឆ្អឹងខ្ចីនាំឲ្យស្ថានភាពជំងឺធូរស្រាលដើម្បីបង្កភាពវិជ្ជមានពេលប្រើខ្លាញ់ត្រីព្យាបាលជំងឺរលាកសន្លាក់ចាំបាច់ត្រូវពិគ្រោះជាមួយពេទ្យសិន5ជួយបន្ថយជំងឺបាក់ទឹកចិត្តនិងថប់បារម្ភអាស៊ីតខ្លាញ់អូមេហ្គា3មានប្រយោជន៍ចំពោះជំងឺបាក់ទឹកចិត្តនិងថប់អារម្មណ៍ឲ្យធូរស្រាលឡើងវិញមានប្រសិទ្ធភាពខ្ពស់កាត់បន្ថយភាពនឿយហត់ផ្លូវចិត្តរសាប់រសល់នៅមិនសុខតានតឹងអារម្មណ៍ជួយបង្កើនចំណងផ្លូវភេទបង្ការហានិភ័យធ្វើអត្តឃាតនិងបញ្ហាសរសៃប្រសាទដីទៀតអ្នកស្រាវជ្រាវកំពុងមានសតិនិយមខ្ពស់ប្រើខ្លាញ់ត្រីព្យាបាលជំងឺបាក់ទឹកចិត្តម្យ៉ាងហៅថា bipolar អារម្មណ៍ប្រែប្រួលមិនទៀងទាត់